បងយើងចូលទៅកម្មវិធី Socinet Software ក្នុង program ហ្នឹងមកតមកទៀតគឺយើង login ID របស់យើងចូលបងប្អូនដឹងហើយកន្លែងហ្នឹងចាតមកយើងចូល my page ហ្នឹងហើយបងប្អូនបន្តមកយើងយកពាក្យចូលឆេនេះយើងចុចឡើងចូលឆេហ្នឹងមកតមកវាចូលផ្ទាំងបែបនេះយើងយកពាក្យ 신청 카드 신청 카드 តមកយើងយកអាពាក្យ전체 동의 ហ្នឹងហើយយើងយកធនាគាររបស់យើងធនាគាររបស់ខ្ញុំគុកមីនតមកយើងយកអាពាក្យ KB system នេះបងប្អូនតមកគេលោតសញ្ញាបែបនេះយើងចូលតមកយើងចូលទៅក្នុងទូរស័ព្ទរបស់យើងយើងចូលទៅក្នុងកម្មវិធីវាលុយហើយយើងចូលអាកន្លែង KB Pay នេះអាកន្លែងសាកូដនេះចាតមកគេឲ្យយើងនឹងជ្រើសរើសកាតយើងកាតអីក៏បានមកដែរបងប្អូនយើងអត់មាន 신용 ក៏បានដែរកាតធម្មតាក៏បានដែរឲ្យតែយើងមានកាតក្នុងហ្នឹងចាយើងចុចយកមកបន្ទាប់មកយើង scan វាមកចាគេលោតបែបនេះគឺខ្ញុំត្រូវបង់30000យើងចុច OK មកចាបន្ទាប់មកវាលោតចូលផ្ទះក្នុងកម្មវិធីទូរស័ព្ទយើងលោតឈ្មោះលោតអីរបស់យើងមកអស់ហើយយើងចុចយើងឃើញពាក្យ 결제 យើងចុចពាក្យ 결제 មកចាតលុបទាំងបែបនេះយើង OK មកយើងដូចជាការស្រេច។